អ្នកខ្លះចង់ធ្វើជាគ្រូបង្រៀនអ្នកខ្លះចង់ធ្វើជាអ្នកវិទ្យាសាស្ត្រអ្នកខ្លះចង់ធ្វើការខាងសង្គមស៊ីវិលហើយមានមនុស្សមួយចំនួនទៀតចង់រកស៊ីផ្ទាល់ខ្លួនចំណែកអ្នកខ្លះទៀតចង់ធ្វើជាអ្នកនយោបាយរីឯយុវជនម្នាក់នេះគាត់ចង់ធ្វើជាមេដឹកនាំប្រទេសកម្ពុជាទៅថ្ងៃអនាគតខ្ញុំក្តីសប្បុរសមកខ្ញុំធំដែរខ្ញុំគិតខ្ញុំគិតថាធំព្រោះខ្ញុំអត់ចង់ធ្វើជាមនុស្សសាមញ្ញមួយខ្ញុំតែងតែអានសភាវត្តសាខ្ញុំឃើញបុកបែបបរោះខ្មែរយើងបានលះបង់ចោលដើម្បីជាតិខ្ញុំចង់ធ្វើអ្វីដែលធំសម្រាប់ជាតិគឺខ្ញុំតាំងពីតូចមកខ្ញុំសម័យធ្វើនយោបាយគឺខ្ញុំចង់បលូក្នុងវិស័យនយោបាយខ្ញុំកម្រងខ្ញុំគឺរៀបផែនការជីវិតរបស់ខ្ញុំគឺ10ឆ្នាំទៅមុខទៀតខ្ញុំចង់ខ្លាយដូចជាតំណាងរាស្ត្រមណ្ឌលមតិមិនចៃហើយ20ឆ្នាំទៅមុខទៀតខ្ញុំចង់ធ្វើជានាយករដ្ឋមន្ត្រីតើយុវជនម្នាក់នេះគាត់មកពីណាកំពុងធ្វើអ្វីបានជាចង់ខ្លាយជាអ្នកដឹកនាំប្រទេសកម្ពុជានោះគាត់ឈ្មោះថាប៊ូបញ្ញាលោកអ្នកស្ដាប់ដែលឧស្សាហ៍ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញអន្តរជាតិប្រកាសជាបានស្គាល់ពីដំណើរជីវិតរបស់យុវជនប៊ូបញ្ញានេះបញ្ញាជាយុវជនម្នាក់ដែលបានកើតនៅក្នុងគ្រួសារក្រីក្រមួយនៅក្នុងជំរំសាយធូនិងបានធំដឹងក្តីនៅក្នុងខេត្តបន្ទាយមានជ័យពីកុមារភាពបញ្ញាគ្មានឱកាសបានចូលរៀនដោយក្មេងដតេទៀតនោះទេដោយសារតែជីវភាពក្រីក្រគ្រួសារគាត់ឧស្សាហ៍ផ្លាស់ប្ដូរកន្លែងរស់នៅដើម្បីរកឱកាសរស់រហូតមកដល់អាយុ12ឆ្នាំទើបប៊ូបញ្ញាបានចូលរៀនការរៀនសូត្ររបស់គាត់ទទួលបានការឧបត្ថម្ភពីអង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះថាកុមារមេគង្គខ្ញុំធំដឹងក្តីឡើងនៅពេលដែលក្រោយបោះឆ្នោតទេក្រោយបោះឆ្នោតក៏បោះឆ្នោត93 96ទេបានខ្ញុំចាប់ដើមដឹងថាខ្ញុំនឹងរស់នៅប្រទេសកម្ពុជាខ្ញុំជាខ្មែរជាដើមនឹងខ្ញុំដឹងក្តីឡើងគឺខ្ញុំរស់នៅក្នុងផ្ទះមួយផ្ទះជនភៀសខ្លួនទេនៅតាមដងផ្លូវដែលមានសម្ពុតកៅស៊ូមានអីក្រមការឧបត្ថម្ភរបស់អង្គការសហជីវជាតិជាដើមនឹងបញ្ញាទើបតែទទួលបានសញ្ញាបត្រវិស្វករពីសាលាតិចណូនៅក្នុងឆ្នាំ2017ហើយគាត់ក៏បានក្លាយជាគ្រូបង្រៀនភាសាបារាំងនៅទីនោះដែរនាពេលបច្ចុប្បន្ននេះខ្ញុំចេះរើសជាអាជីពគ្រូបង្រៀននឹងជាពិសេសភាសាបារាំងនឹងក៏ប៉ុន្តែខ្ញុំបរៀនអង់គ្លេសដែរអង់គ្លេសបរៀន1ម៉ោងដែរខ្ញុំបរៀនភាសាបារាំងព្រោះខ្ញុំគិតថាវាឱកាសមួយដែលខ្ញុំជួបមនុស្សទូទៅច្រើនខ្ញុំបានផ្ទេរចំណេះដឹងទាំងភាសាបារាំងនិងទាំងចំណេះដឹង soft skill ជំនាញទន់ផ្សេងៗតាំងពីរបៀបរៀបចំផែនការជីវិតអីខ្លួនឯងរបៀបគ្រប់គ្រងអារម្មណ៍វត្ថុរបៀបបង្កើតមិត្តភាពអីធ្វើឲ្យសុខភាពអីមិនអញ្ចឹងគឺខ្ញុំចង់ចែកចំណេះខ្ញុំចង់ជួបមនុស្សទូទៅដើម្បីធ្វើបញ្ហាធ្វើកិច្ចការនេះសួរថាតើក្តីប្រាថ្នារបស់គាត់ដែលចង់ក្លាយជាមេដឹកនាំប្រទេសកម្ពុជាវាធំពេកឬទេបញ្ញាបានឆ្លើយបែបសាមញ្ញជាមួយនឹងស្នាមញញឹមដូចនេះថាខ្ញុំគិតថាវាជាសបិនធំព្រោះខ្ញុំគិតថានៅស្រុកខ្មែរខ្ញុំស្គាល់បុគ្គលមួយចំនួនយុវជនមួយចំនួនដែលចង់ក្លាយជានាយករដ្ឋមន្ត្រីខ្ញុំសម្បីតែបុគ្គលនៅក្នុងជួរគណៈបកខ្ញុំក៏មានក្លាយជានាយករដ្ឋមន្ត្រីហើយវាជារឿងដែលល្អដែលយុវជនខ្មែរហ្នឹងចង់ក្លាយមានសបិនចង់ក្លាយជានាយករដ្ឋមន្ត្រីពីព្រោះយើងសបិនអត់មានអីខុសទេអ្វីសបិនជារឿងមួយតែអ្វីដែលសំខាន់គឺការដែលយើងប្រឹងប្រែងធ្វើវានេះតើធ្វើបានកម្រិតណាទោះបីយើងមិនបានឈានទៅដល់ក្តីសបិនដែលយើងចង់បានក៏វាជាកម្លាំងចិត្តមួយដើម្បីជំរុញឲ្យយើងធ្វើការងារហ្នឹងបាទនៅក្នុងមីគីឈ្មោះទៅរកក្តីសបិនរបស់ខ្លួនប៊ូបញ្ញាបច្ចុប្បន្ននេះគឺជាសកម្មជនរបស់គណៈបកនយោបាយថ្មីមួយគឺគណៈបកប្រជាធិបតេយ្យមូលដ្ឋានប៊ូបញ្ញាដែលមានទស្សនៈវិស័យផ្ទាល់ខ្លួនសម្រាប់កិច្ចការនយោបាយបានកំពុងពង្រឹងខ្លួននៅក្នុងវិថីក្នុងភាពជាអ្នកដឹកនាំគេបានជួបយុវជននិងបានចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួននឹងការអប់រំជាច្រើនដល់យុវជនពីកាតព្វកិច្ចរបស់យុវជននិងសិទ្ធិរបស់ពលរដ្ឋនោះខ្ញុំជាមិនមែនប្រធានខ្ញុំជាតំណាងនិយាយសាមញ្ញខ្ញុំជាតំណាងរបស់យុវជននៅក្នុងគណៈបព្វជិតតែមូលដ្ឋាន
អាចថាបើយើងតំណាងគឺយើងមានការដឹកនាំអីយុវជនឯជាដើមហ្នឹងហើយក្រៅពីនេះខ្ញុំធ្វើកិច្ចការសង្គមអីដូចជាក្រុមសំក្រុមអីផ្សេងៗហ្នឹងដូចរៀបចំសិក្ខាសាលាអញ្ជើញប្រមូលយុវជនមានធ្វើចលនាយុវជនចូលរួមសិក្ខាសាលាផ្សេងៗហ្នឹងសិក្ខាសាលាហ្នឹងគឺមិនមានក្នុងចូលបំណងអត់ក្រក់អីទេគ្រាន់តែឲ្យគាត់យល់ដឹងអំពីប្រព័ន្ធដឹកនាំប្រទេសមិនឲ្យយល់ដឹងពីរចនាសម្ព័ន្ធពីទូនេតិរដ្ឋបាលទូនេតិរបស់សភាទូនេតិរបស់ប្រតិភិយាជាដើមអញ្ចឹងខ្ញុំគិតថាវាជារឿងល្អដើម្បីអភិវឌ្ឍប្រទេសវាយុវជនត្រូវមានចំណេះដឹងផ្នែកហ្នឹងកុំឲ្យតែមានចំណេះដឹងអ្វីដែលខ្លួនរៀននៅសាលាតែចំណេះដឹងបែបហ្នឹងគឺអត់ចេះហើយខ្ញុំមានទស្សនៈមួយតាក់ទងនឹងនយោបាយស្ដីសម្បត្តិមកខ្ញុំខ្ញុំថាខ្ញុំតែនិយាយប្រាប់ខ្លួនឯងនឹងជន់ទូទៅថាធ្វើនយោបាយមិនមែនជាការផ្ដួលរលំបុគ្គលឬក្រុមណាមួយទេធ្វើនយោបាយគឺជាការចូលរួមដោះស្រាយបញ្ហាប្រទេសជាតិតាមរយៈគោលនយោបាយដែលយើងដាក់ចេញមកហ្នឹងហើយការធ្វើនយោបាយមិនមែនជាការយកកំហឹងនឹងភាពជឿចាប់របស់រាស្ត្រមកវាបង្ហាក្រុមផ្សេងទេធ្វើនយោបាយគឺជាការជជែកប្រគួតប្រជែងគណិតនិងធ្វើសកម្មភាពដោយទទួលខុសត្រូវដើម្បីអនាគតរបស់ជាតិហើយមួយទៀតហេតុអីខ្ញុំធ្វើនយោបាយពីព្រោះយើងមើលឃើញសុខស្មៃវាមានការលេបពណ៌គ្នាច្រើនអញ្ចឹងខ្ញុំចង់ឲ្យអ្នកនយោបាយទាំងអស់នៅកម្ពុជាហ្នឹងចាប់ដើមត្រូវរើគ្នាវិញអ្វីដែលខ្ញុំប្រកាន់ទស្សនៈមួយទៀតខ្ញុំប្រកាន់គឺខ្ញុំតែនិយាយប្រាប់គេថានៅកម្ពុជាគ្មានទេជនផ្ដាច់ការហើយគ្មានទេជនក្បត់ជាតិនៅកម្ពុជាគ្មានទេអាយ៉ងយួនអាយ៉ងអាមេរិកកាំងនៅកម្ពុជាមានតែជនរួមជាតិរបស់ខ្ញុំការចេញពីកូនកសិករក្រីក្រគាត់មានគំនិតចង់ជួយស្រុកភូមិរបស់គាត់មុនគេប្រសិនជាគាត់មានលទ្ធភាពមែននោះបុប្ផាញាដែលបច្ចុប្បន្នមានអាយុមិនទាន់ដល់30ឆ្នាំផងនោះគាត់បានអះអាងថាគឺដីសបិនមួយក្នុងចំណោមដីសបិនរបស់ខ្ញុំជាច្រើនគឺចង់ជាតំណាងរាជបន្ទាយមានជ័យហើយអភិវឌ្ឍខេត្តបន្ទាយមានជ័យខ្លាយដូចជាខេត្តកំរូមួយចាប់ដើមរាជបន្ទាយមានជ័យសហការជាមួយខេត្តផ្សេងៗរហូតដល់មានប្រទេសខ្មែរយើងខ្លាយដូចជាប្រទេសខ្លាំងមួយដូចសម័យពីដើមទំនងជាមានមនុស្សមិនតិចនោះទេដែលចង់ខ្លាយជាមេដឹកនាំប្រទេសកម្ពុជាកន្លងមកក្នុងនាមខ្ញុំជាអ្នកយកព័ត៌មានខ្ញុំក៏បានជួបយុវជនម្នាក់ដែលជាជនជាតិដើមភាគតិចហើយគាត់បានអះអាងថាគាត់ក៏ចង់ក្លាយជាមេដឹកនាំប្រទេសកម្ពុជានោះដែរនៅមានយុវជនយុវតីមួយចំនួនទៀតដែលកំពុងបម្រើការងារនៅក្នុងខាងវិស័យសង្គមស៊ីវិលក៏ធ្លាប់ប្រាប់ខ្ញុំនៅពេលដែលខ្ញុំចុះទៅជួបយកព័ត៌មានជាមួយគាត់ពួកគាត់ក៏ចង់ក្លាយជាមេដឹកនាំប្រទេសនោះដែរដោយបុបញ្ញានិយាយពីខាងលើរួចហើយថាក្តីប្រាថ្នារបស់មនុស្សទោះបីជាចង់ធ្វើអ្វីគឺមិនខុសនោះទេអ្នកមានក្តីប្រាថ្នាគឺជាអ្នកជោគជ័យហើយផ្ទុយទៅវិញអ្នកដែលគ្មានក្តីសុបិននោះទេភាគច្រើនមិនដឹងថាផ្លូវនៃជីវិតរបស់ពួកគេត្រូវដើរទៅខាងណាមនុស្សកាលណារស់គ្មានក្តីសុបិនហាក់ដូចជាគ្មានផែនទីសម្រាប់ជីវិតរបស់ខ្លួនគឺមានតែក្តីសុបិនមួយគត់ដែលជំរុញខ្ញុំឲ្យខ្ញុំខ្លាយជាមនុស្សសពថ្ងៃនឹងខ្លាចជាខ្ញុំមកវិញដល់ខ្ញុំសពថ្ងៃ